បាទសូមជម្រាបសួរពុកម៉ែបងប្អូនបាទប្រិយមិត្តអស់គ្នាតែតែញោមតាមដានព័ត៌មានថ្មីថ្មីនិងចម្រើនដឹងផ្សេងផ្សេងតាមរយៈបណ្ដាសង្គម ត្រឹមតែ3ថ្ងៃប៉ុណ្ណោះបាទអ្នកសុំទានម្នាក់សុំរត់បានដល់ទៅ1លានរៀលហើយមានប្រពន្ធចាឌិតនោះបាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលព័ត៌មាននេះគឺមានចំណងជើងថាកម្ពុជាអ្នកសុំទានត្រឹមតែ3ថ្ងៃសុំទានបាន1លានរៀលហើយមានប្រពន្ធរហូតដល់បាទពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបញ្ចិតនៅព័ត៌មាននេះបាទសូមជួយចេញសៀមអ្នកមួយ subscribe ពីជីវ នឹងរកកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតប្រចាំថ្ងៃសូមរីរីសណាប់ជាមួយខ្ញុំបាទដោយតទៅនេះបាទកម្ពុជាសូមទានត្រឹមតែ3ថ្ងៃសូមទានបាន1លានរៀលហើយមានប្រពន្ធរហូតដល់ទៅបាទកាលពីថ្ងៃទី14ខែឧសភាឆ្នាំ2021នាពេលកន្លងទៅវីដេអូមួយត្រូវបានទំព័រ Facebook ចាន់ដាលែនផូលស្តូសបយកទៅបង្ហោះហើយទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់អ្នកប្រើប្រាស់បណ្ដាសង្គមហ្វេសប៊ុកនាំគ្នាចែករំលែកក្នុងចំនួនដ៏ច្រើនដែលវីដេអូឃ្លីបនោះបង្ហាញពីសកម្មភាពនៃការសម្ភាសន៍លោកពូម្នាក់ដែលជាអ្នកសុំទានដោយគាត់បានរៀបរាប់ថាកាលពីសំទោសកាលពីមុនបាទ 3 ថ្ងៃសុំទានគេបាន1លានរៀលតែដោយសារតែឥឡូវកូវីដសុំទានគេបានត្រឹមតែ70,000រៀលទេជាពិសេសគាត់មានប្រពន្ធចំនួន 2 និងកូន 6នាក់បាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទគឺមិនធម្មតាទេប៉ាត់ជាកំពុងអ្នកសុំទានមែនបាត តែ 3 ថ្ងៃតែប៉ុណ្ណោះបាទការអត់មានជំងឺកូវីដរីករាលដាលគឺគាត់សុំបាន 3 ថ្ងៃគឺ 1 លានរៀលតែដោយសារតែការរីករាលដាលនៃជំងឺកូវីដ 19 គាត់សុំទាន 3 ថ្ងៃបានតែ 70,000រៀលទេក៏ប៉ុន្តែគាត់មានប្រពន្ធចំនួន 2 នាក់បាទនិងកូនចំនួន 6 នាក់នៅក្នុងបន្ទប់គ្រួសារបាទពិតជាមិនធម្មតាទេបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទ ជុំចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆានែលរបស់ខ្ញុំបាទរកកំហុសក៏ឆ្គងទាំងឡាយឬក៏មានពាក្យលលុះខ្វះខាតចំណុចណាមួយនៃការអានព័ត៌មាននេះទាំងស្រុងក៏សូមមេត្តាខន្តីនិងអភ័យទោសផងសូមអរគុណសូមជម្រាបលាបាទ